សេដ្ឋកិច្ចមហាយជនមិនមែនពឹងផ្អែកតែលើពាណិជ្ជកម្មមួយមុខដើម្បីរស់នោះទេវិធានការបិទប្រទេសនិងរដ្ឋបិទជាច្រើនដើម្បីប្រយុទ្ធប្រឆាំងនឹងការឆ្លងរីករាលដាលនៃមេរោគកូវីដ-19 បានធ្វើឲ្យសេដ្ឋកិច្ចសកលលោកច្របូកច្របល់យ៉ាងខ្លាំងហួសពីការស្មានលើកលែងប្រទេសមួយចិនគឺចិនដែលជាមហាអំណាចសេដ្ឋកិច្ចលេខ២លើលោកបន្ទាប់ពីសហរដ្ឋអាមេរិក បានធ្វើឲ្យរសជាតិនៃការធ្លាក់ចុះកំណើនសេដ្ឋកិច្យយ៉ាងគំហុកក្នុងត្រីមាសដំបូងនៃឆ្នាំ2021ប៉ុន្តែទិន្នន័យថ្មីមួយចេញផ្សាយនៅថ្ងៃពុធសប្តាហ៍នេះបានបង្ហាញថាសេដ្ឋកិច្ចចិនមានកំណើនបីចុចពីភាគរយនៅក្នុងត្រីមាសទី2រាប់ចាប់ពីខែមេសាដល់ខែមិថុនាហើយដែលនេះបានធ្វើឲ្យចិនក្លាយជាប្រទេសដំបូងបំផុតដែលអាចស្គាល់កំណើនសេដ្ឋកិច្ចអំឡុងវិបត្តិកូវីដ-19យ៉ាងក្តៅគគុក យ៉ាងណាក៏ដោយកំណើនសេដ្ឋកិច្ចមិនមែនជាដំណឹងល្អសម្រាប់គេគ្រប់គ្នានោះទេដោយវាបានបង្កការព្រួយបារម្ភយ៉ាងខ្លាំងដល់បណ្ដាប្រទេសលោកខាងលិចជាពិសេសគឺសហរដ្ឋអាមេរិកតែម្ដងដែលកំពុងប្រើប្រាស់គ្រប់មធ្យោបាយក្នុងនោះរួមមានទាំងការរឹតបន្តឹងលើវិស័យបច្ចេកវិទ្យាដើម្បីបង្អាក់ដំណើរការរីកចម្រើនទៅមុខនៃសេដ្ឋកិច្ចចិនដូច្នេះតើអ្វីទៅនៅពីក្រោយកំណើនសេដ្ឋកិច្ចចិនស្របពេលពិភពលោកទាំងមូល កំពុងត្រដាបត្រដួតងើបចេញពីវិបត្តិកូវីដ-19នោះទាំងអស់នេះគឺជាចំណុចសំខាន់ដែលលោកអ្នកគួរដឹង 1. ការផ្លាស់ប្តូរដ៏សម្បើមនៃសេដ្ឋកិច្ចចិនក្រុមអ្នករិះគន់តែងតែយល់ច្រឡំថាកំណើនសេដ្ឋកិច្ចចិនពឹងផ្អែកស្ទើរតែទាំងស្រុងលើប្រព័ន្ធពាណិជ្ជកម្មសេរីសកលនិងទីផ្សារបច្ចេកវិទ្យាលោកខាងលិចតាមរយៈការគិតបែបនេះហើយ ទើបជំរុញឲ្យអ្នកនយោបាយខ្លះនៅក្នុងសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដទៃមួយចំនួននៅតែគិតដដែលថាដើម្បីបង្អាក់ដំណើរការលូតលាស់នៃសេដ្ឋកិច្ចចិនពួកគេត្រូវតែវិប្រហាលើទីតាំងនានារបស់ចិននៅក្នុងវិស័យពាណិជ្ជកម្មនិងចង្វាក់ផ្គត់ផ្គង់សកលក៏ប៉ុន្តែអ្នកជំនាញសេដ្ឋកិច្ចដូចជាលោកចាងជូនយល់ថាការគិតថាកំណើនសេដ្ឋកិច្ចចិនពឹងផ្អែកទៅលើតែពាណិជ្ជកម្មគឺជាកំហុសឆ្គងមួយ លោកចាងបានបន្ថែមទៀតថាសេដ្ឋកិច្ចចិននារយៈពេលជាច្រើនឆ្នាំមកនេះបានផ្លាស់ប្តូរដ៏សម្បើមដោយថ្នាក់ដឹកនាំចិនងាកមកផ្ដោតសំខាន់លើការប្រើប្រាស់ទំនិញនិងសេវាកម្មនៅក្នុងស្រុកបន្ថែមពីនេះការវិនិយោគនិងវិបត្តិខាងបច្ចេកវិទ្យាចិនរួមទាំងតម្លៃពលកម្មទាបគឺជាឧទាហរណ៍ស្រាប់នៃកំណើនសេដ្ឋកិច្ចចិនបើតាមលោកចាងជាការពិតណាស់ចិនពិតជាទទួលបានផលប្រយោជន៍ជាច្រើន ពីការធ្វើសកលភាវូបនីយកម្មសេដ្ឋកិច្ចអស់រយៈពេលរាប់ទសវត្សរ៍មកនេះតាមរយៈការធ្វើសមាហរណកម្មចូលក្នុងប្រព័ន្ធពាណិជ្ជកម្មសេរីក្រោយអ្នករៀបចំគោលនយោបាយចិនក្នុងឆ្នាំ 1980 ជឿជាក់ថាចង្វាក់ផ្គត់ផ្គង់សកលនិងទីផ្សារអន្តរជាតិអាចជួយឲ្យចិនធ្វើទំនើបកម្មវិស័យឧស្សាហកម្មនិងមូលធនរបស់ខ្លួន 2. ចិនយល់ច្បាស់ពីវិធីរក្សាការពារកំណើនសេដ្ឋកិច្ចចំពោះមុខពាណិជ្ជកម្មសកលដែលមិនមានភាពថេរអ្នករៀបចំគោលនយោបាយចិនបានយល់ច្បាស់តាំងពីយូរលង់ណាស់មកហើយថាសេដ្ឋកិច្ចដែលរីកចម្រើនដោយសារពាណិជ្ជកម្មសកលមិនមានភាពថេរនិងមិនអាចធ្វើឲ្យចិនក្លាយជាប្រទេសអភិវឌ្ឍពេញលេញព្រមទាំងចំនួនខ្ពស់បានឡើយជាក់ស្ដែងផលប៉ះពាល់ធ្ងន់ធ្ងរនៃវិបត្តិហិរញ្ញវត្ថុសកលឆ្នាំ 2018លើសេដ្ឋកិច្ចលោកខាងលិចបានបង្ខំឲ្យចិនត្រូវផ្លាស់ប្តូរការយល់ឃើញនិងយុទ្ធសាស្ត្រតាមរយៈការអភិវឌ្ឍទីផ្សារនៅក្នុងស្រុកនិងជំរុញកំណើនសេដ្ឋកិច្ចដោយការធ្វើចរាចរទំនិញនិងសេវាកម្មនៅក្នុងស្រុកឲ្យកាន់តែខ្លាំងក្លាជាងមុនការផ្លាស់ប្តូរយុទ្ធសាស្ត្រនេះបានធ្វើឲ្យសេដ្ឋកិច្ចចិនស្ទុះឡើងយ៉ាងខ្លាំងពិតមែននារយៈប៉ុន្មានឆ្នាំចុងក្រោយនេះរហូតដល់ផ្ទុះទៅជាជម្លោះពាណិជ្ជកម
ជាច្រើនផងដែររដ្ឋាភិបាលទីក្រុងប៉េកាំងបានចាត់វិធានការជាច្រើនដើម្បីការតម្រូវអតុល្យភាពទាំងនេះជាមួយការជំរុញតម្រូវការនៅក្នុងស្រុកហើយចាប់ផ្ដើមអនុញ្ញាតឲ្យក្រុមហ៊ុនបរទេសចូលក្នុងទីផ្សារហិរញ្ញវត្ថុរបស់ខ្លួននិងវិស័យជាច្រើនទៀតតាមរយៈការបង្កើនតំបន់ពាណិជ្ជកម្មសេរី 3. ចិនប្រឹងជំរុញហេដ្ឋារចនាសម្ព័ន្ធនិងវិនិយោគនៅក្នុងស្រុក រដ្ឋាភិបាលចិនបាននឹងកំពុងបង្កើនការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងវិស័យដឹកជញ្ជូនយ៉ាងខ្លាំងក្នុងនោះរួមមានដូចជាផ្លូវហាយវេផ្លូវដែក
អាកាសយានដ្ឋាននិងកំពង់ផែជាច្រើនកន្លែងជាឧទាហរណ៍ជាក់ស្ដែងត្រឹមរយៈពេល10ថ្ងៃចិនបានកសាងផ្លូវហាយវេលបឿនលឿនមានប្រវែងច្រើនជាង 5G និងប្រព័ន្ធបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតជាដើមការអភិវឌ្ឍវិស័យទាំងនេះបានជួយសម្រួលយ៉ាងខ្លាំងដល់ប្រតិបត្តិការអាជីវកម្មរបស់ក្រុមហ៊ុនយ៉ាក់ចិនដូចជាអាលីបាបា, ហិនសិននិងជេឌីដតខមជាដើមបួនចិនធ្វើសមាហរណកម្មលើតំបន់សេដ្ឋកិច្ចធំៗនៅក្នុងស្រុកដើម្បីបង្កើតតម្រូវការនៅក្នុងស្រុកហានការទាំងនេះក្នុងនោះរួមមានការបង្កើតតំបន់សេដ្ឋកិច្ចយ៉ុងអានដែលនឹងតបភ្ជាប់ទៅតំបន់ត្រីកោនរវាងទីក្រុងប៉េកាំងប៉េកាំងធៀនជីននិងហឺបៃលើកពីនេះតំបន់សេដ្ឋកិច្ចធំៗក៏កំពុងត្រូវបានអភិវឌ្ឍផងដែរលើខេត្តខ្វាងតុងក្រុងហុងកុងក្រុងម៉ាកាវនិងតំបន់ជ្រោយធំ ជាមួយនឹងការជំរុញឲ្យមានកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធនៅក្នុងចំណោមទីក្រុងសេដ្ឋកិច្ចទាំង 16 ដែលស្ថិតនៅតាមដងទន្លេយ៉ាងសេ5សេដ្ឋកិច្ចចិនមានភាពរឹងមាំលើកពីការស្មានជាមួយការបើកចំហទីផ្សារនៅក្នុងស្រុករបស់ខ្លួនទៅកាន់អ្នកវិនិយោគបរទេសចិននឹងបន្តដើរតួជាអ្នកចូលរួមចំណែកយ៉ាងសកម្មនៅក្នុងពាណិជ្ជកម្មនិងវិនិយោគសកលលោកតាមរយៈការគាំទ្រដល់ការធ្វើសកលភាវូបនីយកម្ម រួមទាំងជួយកែតម្រូវអតលយភាពនៃពាណិជ្ជកម្មសកលលោកចំណែកឯកិច្ចខិតខំប្រឹងប្រែងជំរុញកំណើនតម្រូវការនៅក្នុងស្រុកក៏នឹងជួយផងដែរដល់ការពង្រីកវិសាលភាពក៏ដូចជាកាលានុវត្តភាពសម្រាប់អ្នកវិនិយោគទាំងនៅក្នុងស្រុកនិងបរទេសដែលសកម្មភាពទាំងនេះនឹងជួយឲ្យសេដ្ឋកិច្ចចិនកាន់តែរឹងមាំហើយសេដ្ឋកិច្ចសកលលោកនឹងមានកំណើននៅពេលអនាគតម្យ៉ាងវិញទៀតបើតាមលោកហ្សាងជុនវាគឺជារឿងឆោតល្ងង់សម្រាប់ការគិត ឬជឿជាក់ថាការរឹតបន្តឹងបច្ចេកវិទ្យាតនកម្មពាណិជ្ជកម្មឬការផ្ទេររោងចក្រចេញពីចិនដល់សហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចមួយចំនួននិងក្លាយជាទីអវសាននៃកំណើនសេដ្ឋកិច្ចចិននៅពេលអនាគតនោះតបិតរឿងទាំងនេះចិននិងសហរដ្ឋអាមេរិករួមទាំងប្រទេសលោកខាងលិចសុទ្ធតែត្រូវការគ្នាទៅវិញទៅមក